là phát đông mong ơi bỏ mọc linh hai na play snam nhỏ nhâm ô áo mùa xuân tô mò vô nấc chậm vô em ôi តែមានសិទ្ធសេរីភាពក្នុងការស្រែងផែកដូចគ្នាខ្ញុំសូមអរគុណខ្ញុំអរគុណនឹងនិយាយមិនល្អទៅកាន់លោកនេះបាយប៉ុន្តែរឿងនៃការរបស់យើងប្រុសដូចគ្នាហ្នឹងខ្ញុំមិនអីកុំខ្វល់ខ្វាយពេកហ្មងហើយបាទ នាងខ្ញុំឈ្មោះនាតខ្ញុំមានអាយុ20ឆ្នាំនំសំគឺជានំដែលចំអិនបែបប្រពៃណីខ្មែរស្រាប់ពលមានបន្ថែមទៀតខ្ញុំសម្រាប់ចិត្តចង់ទៅសំណេះសំណាដល់ផ្ទាល់ជាមួយនឹងគ្រួសារអំតេនំសំមកជាង10ឆ្នាំហើយគាត់ទៅអំខ្ញុំសុំសួរអំថាគ្រឿងផ្សំនៅក្នុងនំនឹងមានអីគេខ្លះអ៊ំមានអានេះវាទុនជាងចងខ្សែព្រៀលអាយើងព្រៀលគេដាំស្រាប់ចងមិនមែនចេះតែចងបានទេយកអានេះសគាត់ពីលើបាទនំចេកលឿនឆ្អិនតាឆ្អិនតែសាច់កមកចេកនៅក្នុងនឹងលឿនទេពីថ្ងៃកន្លងទៅនេះខ្ញុំបានយកដឹងច្រើនពីគ្រួសាររបស់មតែដែលគាត់ធ្វើនំអន្សមលក់ทำไมก็ขยมได้เปิดนะจำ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 หลังปีใบคายไอ้ได้โยซองพองไม่บางจังอันสมตะไทยសុំលុយម៉ែហាសុំលុយទៀតអ្ហាប៉ាណែបងប៉ាណែម៉ែប៉ាណែបានទេបងដល់រួយគ្រប់ហ្នឹងអោចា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 មកគេវាឆក់កបោគេណាជាអ្នកឆក់ទៅឥឡូវខ្ញុំយកជូនអូនវិញហើយខ្ញុំសុំតោះទៅចោលទៅពីរនាក់ហ្មងអូយសុំសុំបងសុំ